ជាបាទសូមអនុញ្ញាតលោកមនកាយគ្រប់ជំរាបសួរលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនលោកជាលោកតាពូមីងអ៊ំនិងក្មួយក្មួយទាំងអស់ជាទីគោរពប្រាប់បាទក៏សូមលោកមនកាយស្វាគមន៍ដល់ប្រិមិត្តដែលនិយមចូលចិត្តតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមទាំងអស់គ្នាផងដែរបាទជាពិសេសគឺប្រិមិត្តដែលចូលមកកាន់ បងប្អូនយើងទាំងអស់ប្រកាសជាសុខកាយសប្បាយចិត្តមិនខានទេប្រិមិត្តបាទចំណែករូបខ្ញុំបាទវិញគឺទទួលបានសេចក្តីសុខកាយសប្បាយចិត្តធម្មតាហើយខ្ញុំបាទតែងតែបាទសន្យាជាមួយប្រិមិត្តថានឹងលើកយកនៅអត្ថបទថ្មីៗក៏ដូចជាចំណេះដឹងមួយចំនួនមកជម្រាបជូនប្រិមិត្តឲ្យជ្រាបជាព័ត៌មានប្រចាំថ្ងៃអញ្ចឹងថ្ងៃនេះខ្ញុំបាទសូមអនុញ្ញាតលើកយកព័ត៌មានមួយដែលលឺថាលោកខេមរៈសិរីមុន បាទត្រៀមនឹងចូលទៅផលិតកម្មកឡាក់ស៊ីណាវត្រាបាទគឺក្រោយពេលដែលលោកព្រឹបសវត្តជារៀមច្បងបានចុះកងត្រាជាមួយកឡាក់ស៊ីនឹងចំនួន5ឆ្នាំនៅប្រិមិត្តអញ្ចឹងប្រិមិត្តឯចង់ជឿច្បាស់ទេថាតើលោកខេមរៈសិរីមុននឹងចូលជាមួយលោកព្រឹបសវត្តចូលទៅក្នុងផលិតកម្មកឡាក់ស៊ីណាវត្រាដែរឬអត់បាទសូមប្រិមិត្តទាំងអស់គ្នាតាមដាននៅក្នុងសាររួមនៃអត្ថបទនេះខ្ញុំបាទជម្រាបជូនទាំងស្រុងដូចតទៅ បាទប្រិមត្តទីមិត្តស្រាប់ពេលដែលលោកព្រៀបសវត្តបាទសម្រេចចាក់ចេញពីគេហៅថាទ្រនំចាស់គឺផលិតកម្មហងមាសដែលធ្លាប់តែសាងកេរ្តិ៍ឈ្មោះល្បីល្បាញបាទមានរយៈពេលប្រមាណជាង 20 ឆ្នាំទៅហើយនោះពេលនេះក៏ស្រាប់តែមានដំណឹងបាទគួរឲ្យបាទចាប់អារម្មណ៍មួយថាលោកខេមរៈសិរីមុនបាទកំពុងតែត្រៀមខ្លួនចូលទៅផលិតកម្មកាឡាក់ស៊ីបាទ របស់លោកអុកញ៉ាលេងនៅវត្តត្រាផងដែរបាទគឺថាគាត់ចង់ចូលទៅជាមួយនឹងរៀមច្បងលោកព្រៀបសម្បត្តិផងដែរប្រិមិត្តបាទប្រិមិត្តជាទីមេត្រីបើយោងតាមប្រភពបាទពីមិត្តភ័ក្តិដែលជាអ្នកសិល្បៈរួមអាជីពបាទមួយចំនួនគាត់បានមានប្រសាសន៍ខ្សឹបខ្សៀវគ្នាថាបាទបន្ទាប់ពីលោកព្រៀបសម្បត្តិបានសម្រេចចុះកុងត្រាបាទគឺកិច្ចសន្យារយៈពេល5ឆ្នាំ បាទជាមួយនឹងផលិតកម្មកាឡាក់ស៊ីបាទជាផ្លូវការហើយនោះបាទពីនេះគឺលេចឮដំណឹងរសៀករសៀកមកថាលោកខេមរៈសិរីមុនបាទក៏កំពុងតែបាទគេហៅថាចរចាដើម្បីចុះកុងត្រាចូលជាមួយនឹងកាឡាក់ស៊ីបាទតាមលោកព្រៀបសវត្តដែលជារៀមច្បងនឹងពេលឆាប់ៗខាងមុខនេះដែរប្រិមិត្តបាទនេះជាការលេចឮដំណឹងនៅឡាយទេប្រិមិត្ត បាទប្រិមត្តជាទីរាប់អានបាទគេហាក់ទំព័រកម្ពុជាថ្មីបាទកាលពីព្រឹកថ្ងៃទី 24 ខែសីហាឆ្នាំ 2020 នេះក៏បានភ្ជាប់នៅទំនាក់ទំនងបាទតាមរយៈទូរស័ព្ទបាទដើម្បីសុំការបំភ្លឺឬក៏សួរនាំពីលោកលឹមតស្រង់បាទ លោកអជាស្រ័យលោកយឹមតស្រង់បាទដែលជាអ្នកគ្រប់គ្រងទូតទៅរបស់ផលិតកម្មកាឡាក់ស៊ីក៏ប៉ុន្តែនៅពេលដែលទេចូលទៅភ្លាមហើយបាទត្រូវបានលោកនិយាយដោយខ្លីថាសូមទោសបាទពីនេះគឺខ្ញុំកំពុងតែជួបប្រជុំបាទរួចក៏ចុចផ្ដាច់ទូរស័ព្ទទៅវិញតែម្ដងប្រិមិត្តបាទបាទប្រិមិត្តទីរាប់អានក៏ដល់ឡាយបាទបើ យើងចាប់អារម្មណ៍ទៅលើបណ្ដាញសង្គម Facebook ជាផ្លូវការរបស់លោកលឹមអជាស្រ័យលោកយឹមតស្រង់បាទលោកបានបង្ហោះនៅរូបភាពបដិភ្ជាប់ជាមួយនឹងការជួបជុំបាទរវាងលោកខេមរៈសិរីមុននិងលោកអុកញ៉ាលេងនវត្រាថាការងារសិល្បៈបាទជាមួយគ្នាបាទត្រូវចេះគោរពស្រឡាញ់គ្នានិងឲ្យតម្លៃគ្នាទៅវិញទៅមកព្រោះអី គេថារឿងសិល្បៈនឹងដូចជារឿងកង់វិលវងអញ្ចឹងថាវិលចុះវិលឡើងបាទតែងតែជួបគ្នាមិនខានទេគឺថាយើងក៏មើលស្រាលនៅណាម្នាក់ថាក្មេងជាងអាយុក្មេងជាងអាយុតិចជាងក៏នៅក្មេងខ្ចីជាងឬក៏យកនៅណាម្នាក់ធ្វើជាសត្រូវនោះសោះប្រិមិត្តបាទប្រិមិត្តជីមត្រីបាទអ្នកគ្រប់អជាស្រ័យអ្នកគ្រប់គ្រងទូទៅរបស់ផលិតកម្មកាឡាក់ស៊ីបាទគឺលោក យឹមតស្រង់បាទក៏បាននិយាយបន្ថែមទៀតឲ្យដឹងថាបាទកុំមើលស្រាលគេបាទថាគេនឹងមិនបដខ្លួនអីបាទឬក៏មើលស្រាលថាតើមិនឲ្យតម្លៃទៅលើបុគ្គលិកខ្លួនឯងបាទអ้างតែខ្លួនជាម្ចាស់នោះបាទផ្លូវដែលត្រូវដើរគឺថានៅមានបន្តទៀតហើយវែងឆ្ងាយទៅខាងមុខទៀតផងប្រិមិត្តបាទ
បាទប្រិមត្តទីមេត្រីបើតាមរយៈនេះដែរគឺត្រូវបានហាជនបាទមួយចំនួនបញ្ចេញនៃការគ្រប់គ្រងនិងយល់ឃើញថាបាទតារាចម្រៀងលោកខេមរៈស្រីមុនបាទក៏ត្រៀមនឹងចូលទៅកឡាក់ស៊ីផងដែរគឺចូលផលិតកម្មកឡាក់ស៊ីរបស់លោកអុកញ៉ាលែងបាត់ត្រង់តែម្ដងបាទជាមួយនឹងរៀបចំពីលោកព្រៀបសុវត្តបាទដែលគាត់បានសម្រេចចិត្តចុះកុងត្រារហូតដល់ទៅ 5 ឆ្នាំទៅហើយប្រិមត្តបាទ បាទអ្នកគាត់បានលេចលឺដំណឹងនៅឡើយទេប្រិមត្តថានឹងត្រៀមខ្លួនចូលទៅកឡាក់ស៊ីដែរគឺលោកខេមរៈស្រីមុនតែម្ដងបានត្រៀមខ្លួនបាទក្រោយពីលោកព្រាបសុវត្តបានចុះកុងត្រាជាមួយកឡាក់ស៊ីចំនួន 15 ឆ្នាំឯនោះប្រិមត្តអញ្ចឹងនេះជាព័ត៌មានមួយដែលកំពុងតែលេចលឺទេមិនទាន់ច្បាស់តាមរយទីរយទេបាទខ្ញុំបាទសូមជម្រាបជូនប្រិមត្តត្រឹមនេះហើយប្រិមត្តប្រកាសជាទទួលអារម្មណ៍ថាយ៉ាងមិនទៅហើយបន្ទាប់ពីលោកព័ត៌
ែមនៅពេលក្រោយចឹងសម្រាប់ពេលនេះសូមបញ្ចប់នៅខ្លឹមសាររួមបាទក៏សូមអរគុណផងដែរដល់ប្រិមិត្តដែលខំចូលរួមតាមដានស្ដាប់និងទេសនានៅខ្លឹមសារនៃអត្ថបទនេះតាំងពីដើមរហូតដល់ចប់មកបាទគឺគ្រប់ជូនពរឲ្យបងប្អូនយើងជួបប្រទះតែសុខចម្រើនបាទគ្រប់គ្នាតែម្ដងហើយមានសុខសុខភាពក្នុងការធ្វើដំណើរទីជិតឆ្ងាយបាទកុំភ្លេចគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងហើយក៏សូមឆ្លើយថាទេបាទជាមួយនឹងគ្រឿងញៀនបាទម្យ៉ាងវិញទៀតរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាកន្លែងណានោះក៏សូមប្រិមិត្តបាទមេត្តាខន្តីពិទោសនិងចូលរួមជាមតិយោបល់របស់ខ្ញុំបាទទទួលយកដោយក្តីរីករាយបំផុតបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមឲ្យប្រិមិត្តទាំងអស់បាទជួយចុច Subscribe និងសញ្ញារង្វាន់ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងក៏សូមគ្រប់លំអរកាយអរគុណបាទគ្រប់លីប្រិមិត្តតែត្រឹមនេះសិនបាទ